សៀមគិតតែហ៊ុំព័ទ្ធយកដីខ្មែររីឯខ្មែរគិតតែតាមដានអ្នកលក់លេឆ្លោះគ្នានេះគឺជា caption ដែលខ្ញុំបានផុសកាលពីព្រឹកមិញដែលពាក់ព័ន្ធជាមួយនឹងរូបភាពនិងវីដេអូផ្សេងៗដែលសៀមហ៊ុំព័ទ្ធយកដីខ្មែរនៅឯខេត្តបាត់ដំបងស្រុកភ្នំព្រឹកណាចាហើយក៏មានបងប្អូនយើងចូល comment ដោយដែលខ្ញុំបានដាក់នៅលើអេក្រង់ឲ្យបងប្អូនអានអញ្ចឹងខ្ញុំមិនយល់ថាគាត់ comment ខុសនោះទេបងប្អូនវាក៏ជាការយល់ឃើញត្រូវមួយជ្រុងដែរគាត់ថាគុំបន្ទោសទៅកាន់ប្រជាពលរដ្ឋដែលតាមដានរឿងអ្នកលក់លេឆ្លោះគ្នាពីព្រោះថាមិនមែនជាតួនាទីរបស់ប្រជាពលរដ្ឋទេវាគឺជាតួនាទីរបស់មេដឹកនាំបើសិនជាបងអូនឈឺចាប់បងអូនគួរតែនិយាយទៅប្រាប់រដ្ឋាភិបាលទៅណែគាត់យល់បែបហ្នឹងណាចាសម្រាប់ខ្ញុំនៅពេលដែលខ្ញុំអាន comment នេះហើយបានខ្ញុំយល់ថាអូប្រជាពលរដ្ឋរបស់យើងគឺបានបោះបង់ចោលសិទ្ធិជាម្ចាស់សន្លឹកឆ្នោតទៅហើយគ្រប់យ៉ាងដោយសារតែប្រជាពលរដ្ឋយើងថានេះមិនមែនជាតួនាទីរបស់ខ្លួនដែលត្រូវឈឺឆ្អាលជាតួនាទីរបស់មេដឹកនាំទើបបានជាពួកគាត់អត់ខ្វាយខ្វល់ទោះបីជាមេដឹកនាំនឹងចង់ចរចាក៏ដោយចង់កាត់ដីឲ្យតែគេក៏ដោយវាគឺជាតួនាទីនិងគឺជាការសម្រេចចិត្តរបស់មេដឹកនាំពីព្រោះប្រជាពលរដ្ឋបានបោះបង់សិទ្ធិរបស់ខ្លួនឯងទៅហើយខ្ញុំឧទាហរណ៍ឲ្យងាយងាយរឿងនៅក្នុងសង្គមបច្ចុប្បន្នណាមិនថារឿងតូចរឿងធំទេដូចថ្មីថ្មីអញ្ចឹងរឿងបងប្អូនខ្មែរអ៊ីស្លាមម្នាក់ដែលបានប្រើសិទ្ធិក្នុងការការពារខ្លួនរហូតដល់ជ្រុលដៃសម្លាប់ជនល្មើសដែលចូលទៅរករឿងខ្លួនដល់ផ្ទះប៉ុន្តែគឺត្រូវបានមហាជនស្រែកឈូឆរទៅគាត់ក៏បានរួចខ្លួនមកវិញណាចារឿងបច្ចុប្បន្នគឺបែបហ្នឹងបើសិនជាយើងបដ ாய் យើងអត់នាំគ្នានិយាយអត់នាំគ្នាស្រែកទេគ្មានទេដំណោះស្រាយដូចរឿងទឹកដីរឿងប្រទេសជាតិអញ្ចឹងដែរបើសិនជាយើងអត់នាំគ្នានិយាយអត់នាំគ្នាថាទេណាមេដឹកនាំគឺស្រេចតែចិត្តចង់កាត់កន្លែងណាដោះដូរកន្លែងណាគឺស្រេចតែគេនឹងឯងលុះត្រាតែប្រជាពលរដ្ឋនាំគ្នានិយាយនាំគ្នាឈឺឆ្អាលហើយបើយើងយល់ថាអានឹងមិនមែនតួនាទីរបស់យើងស្មើនឹងយើងបដ ாய் ឲ្យគេជីសេះលេងដៃហើយក្នុងប្រទេសហ្នឹងគេចង់ធ្វើបែបណាគេចង់កាត់ជីកង់គេចង់លក់គេចង់ដោះដូរណាគេចង់ឲ្យកូនគេចៅគេឡើងបន្តអំណាចអាហ្នឹងគឺខ្លួនយើងដូចគ្នាកន្លែងហ្នឹងបងប្អូនត្រូវតែយល់យើងត្រូវតែប្រកាន់ភ្ជាប់សិទ្ធិក្នុងការហ៊ាននិយាយរិះគន់ណាខ្ញុំដឹងថានៅសង្គមស្រុកខ្មែរនិយាយរិះគន់អត់បាននិយាយទៅជាប់គុកមកពីបងប្អូនឃើញគំរូអំពីការរិះគន់និយាយអីតិចតួចទៅគេចាប់និយាយតិចតួចគេចាប់ឲ្យបានបងប្អូនខ្លាចលែងហ៊ាននិយាយប៉ុន្តែនេះជាសារដាស់តឿនបើសិនជាយើងនៅបដ ாய் ឲ្យគេដឹកនាំស្រេចតែចិត្តអាហ្នឹងគេធ្វើតាមនីតិវិធីរបស់គេហើយគ្មានអីក្រៅពីដោះដូរទៅដើម្បីឲ្យមានសន្តិភាពមកគ្រាមកគ្រាហ្នឹងណាចាអញ្ចឹងយើងកុំបន្ទោសគេណាចា។